សួរពុកម៉ែបងប្អូនទស្សនិកជនទាំងអស់ដែលតែងតែគាំទ្រ Channel Cambodia Collection បាទនេះហើយយើងរីករាយទស្សនាទាំងអស់គ្នាជាមួយនឹងសកម្មភាពនៃក្រុមការងារក៏ដូចជាគ្រឿងចាក់កំពុងតែធ្វើការសម្អាតដីក៏ដូចជាធ្វើការវាយបើយើងនិយាយភាសាសាមញ្ញគឺវាយព្រៃបាទឥឡូវមុននឹងទស្សនាទាំងអស់គ្នាឥឡូវខ្ញុំណែនាំបងប្អូនឲ្យស្គាល់ប្រភេទផ្លែឈើនេះមួយបាទនេះគេហៅថាផ្លែធ្លោកបាទផ្លែធ្លោកទៅពេលវាទុំគឺយើងអាចញ៉ាំបានណាផ្លែហ្នឹងណាដោយសារខ្ញុំធ្លាប់ដើរព្រៃដែរអញ្ចឹងខ្ញុំស្គាល់ហើយអានេះគេហៅថាផ្លែធ្លោកបាទអញ្ចឹងបងប្អូនអាចបេះវាបានតាមព្រៃប៉ុន្តែក៏ពិតជាធម្មតាគឺដើមវានេះគឺវាដុះនៅក្នុងព្រៃដែលជ្រៅគួរសមដែរហើយដើមវាធំធំតែដោយសារវានៅចិត្តនេះគឺវាអត់មានដើមធំទេបាទវាផ្លែវាបាទច្រើនគួរសមបាទយ៉ាអ្នកផ្លែវាអញ្ចឹងបងប្អូនប្រកាសស្គាល់បើបងប្អូនណាអត់ស្គាល់ទេនេះគឺជាផ្លែធ្លោកបាទផ្លែធ្លោកជាខ្ញុំចូលចិត្តបើវាទុំវាជ្រាយបងប្អូនតែនេះវានៅរឹងអញ្ចឹងមានន័យថាវាអត់ទុំទេអញ្ចឹងហើយខ្ញុំបានទុំទេហើយព្រោះឥឡូវយើងកំពុងតែចាក់ដីបាទគាត់ទៅរឹងទៅអស់ហើយយ៉ាបងឃើញហ្នឹងមកដើមដើមមួយនេះមកគេផ្លែយ៉ាផ្លែច្រើនគឺសមមកនេះផ្លែទៀតផ្លែយ៉ាទៅផ្លែแล้วครับโอเคចឹងយើងទៅមើលឡានដឹកដីទាំងអស់គ្នាអូខេឥឡូវយើងសូមចាប់ពត់មួយគាត់ទៅផ្លែឈើមួយអូខេឥឡូវយើងទៅមើលឡានដឹកដីទាំងឡានចាប់ព្រៃយ៉ាអាព្រៃយើងតាមព្រៃឡានទេសូមពុកម៉ែបងប្អូនមេត្តាអធិស្ឋានបើសិនជាបងប្អូនចេញមតិថាយើងកំពុងតែបំផ្លាញព្រៃឈើឬក៏កំពុងតែបំផ្លាញធនធានធម្មជាតិបាទក៏ប៉ុន្តែនេះដីនេះគឺនៅជាយក្រុងបាទដីខាងនោះគឺផ្លូវកស៊ូណាហ្នឹងកន្លែងជាម៉ូតូជាអីអញ្ចឹងខាងនេះគឺក្រុមទីយើងទេបាទនេះគឺជួចចាក់ឥឡូវយើងមកថតកាបតាគឺដីនេះមិនមែនជាប្រភេទដីព្រៃដែលធំធំទេខាងនោះគឺសត្វភូមិតែគេទេអញ្ចឹងក្រុមការងារយើងមិនមែនជាអ្នកបំផ្លាញសម្បត្តិធម្មជាតិទេបាទហើយព្រៃនេះបងប្អូនឃើញត្រាប់ហើយនេះគឺជាប្រភេទព្រៃអញ្ចឹងព្រៃស្មោញឬក៏ព្រៃខ្ញុំអត់ដឹងគេហៅថាព្រៃយ៉ាងម៉េចទេព្រោះដឹងថាព្រៃនេះព្រៃតូចតូចទេវាអត់មានអីដើមជាទៀលដើមភ្នំដើមបីអីទេអញ្ចឹងយើងសម្អាតដីនេះដើម្បីចាក់ដីថ្មីដើម្បីចាក់ដីដើម្បីចាក់ដីធ្វើដីឡូដីអីចឹងណាអញ្ចឹងយើងសម្អាតព្រៃនឹងហើយបានយកចាក់ដីបានយកចាក់ដីពីលើទៅធ្វើវាព្រៃចេញហើយបានចាក់ដីចូលយ៉ាដូចជាមានដើមចន្ទទីខ្លះដើមនេះដើមស្បែងកូនស្បែងតូចតូចអញ្ចឹង
ាំទៅបាយនេះមានមួយមួយវាសត្វដាក់ស្បែងកូនស្បែងតូចយ៉ាកូនស្បែងដាក់ໄວទៅបងប្អូនអូខេឥឡូវចង់ទៅមើលគៀខ្ញុំប្រឈមមើលគៀដល់យ៉ានេះដាក់កូនដាក់ជាទី1ហើយបងប្អូនអើយគ្នាល្អគ្នាអីទេអត់អត់បានតលយើងអត់បានតលវាអញ្ចឹងទៅឲ្យយើងត្រៀមដីហ្នឹងដើម្បីយកដីហ្នឹងទៅធ្វើជាអ្វីផ្សេងដើម្បីអភិវឌ្ឍអញ្ចឹងសូមពោរឲ្យបងប្អូនចំតាមយកវីដេអូយើងថាយើងបំផាញព្រៃយកតែកាប់ព្រៃគាត់ច្បាប់ទេអត់ទេបាទគឺយើងអាជ្ញាបានត្រឹមត្រូវបាទខាងនោះគឺខាងឡានបាត់3ក្រុមការងារយើងតែមួយទេបាទដី40អាបាទគួរ40ហັດបន្តោ40ហັດយើងត្រូវធ្វើជីដីឡូអញ្ចឹងមិនដឹងប្រហែលខែហើយព្រោះឥឡូវយើងទឹកធ្វើបាន2សប្តាហ៍អញ្ចឹងសូមបងប្អូនវិទ្យានឹងទស្សនាក៏ដូចជាធ្វើការចុច like នៅ channel របស់ខ្ញុំហើយចុច subscribe ទៅព្រោះបងប្អូននឹងដឹងពីព័ត៌មានផ្សេងផ្សេងតោងជាមួយនឹងដីឡូដីអីថ្ងៃក្រោយខ្ញុំនឹងផ្សាយពីដីឡូទៀតដោយសារឥឡូវយើងអត់ទាន់ចាក់ដីឲ្យគេហើយអញ្ចឹងយើងផ្សាយអត់កើតទេអញ្ចឹងសូមបងប្អូនតាមដានជានិរន្តរ៍ចាំទៅដើម្បីជាប្រយោជន៍នៅថ្ងៃក្រោយតតងជាមួយនឹងការទិញលក់អចលនៈគ្រប់ផ្សេងផ្សេងខ្ញុំនឹងបង្ហោះវីដេអូនៅទីនេះតែមួយរយៈនេះខ្ញុំសូមដើរជាមួយនឹងខាងធ្វើចាក់សិនបើថាជួយរវល់ហើយក៏ឆ្លៀតមកបង្កើតវីដេអូដែរអូខេឥឡូវបងប្អូនឃើញទេគឺចាក់កំពុងតែកាយតាមទីមកដល់ឡើងតប់ក្នុង channel របស់ខ្ញុំបងប្អូនគ្រាន់តែឃើញឡានដីកាយដីរុញដីឥឡូវមកមើល excavator រុញព្រៃម្ដងអញ្ចឹងណាខ្ញុំមកវាផ្លាយម៉េចម៉េចទៅអូយ៉ាហោអត់មកនេះធ្វើវាយវាអស់ហ្នឹងដីហ្នឹងវាយហ្នឹងប្រហែលផ្ដួលពុតរឹងខោផ្ដួលពុតរឹងខោអើសុខស្រួលបងប្អូនតែជាแฟนរបស់ Cambodia ផងដែរបាទជួយ like subscribe channel ខ្ញុំម្នាក់មួយអ្នកមួយដែរដើម្បីទទួលបាននូវវីដេអូជាច្រើនហើយជារៀងរាល់ថ្ងៃផ្លាស់ផ្លាយជាមួយនឹងការអធិប្បាយរបស់ខ្ញុំបើសិនជាមានបញ្ហាក៏ដូចជាការសំឡេងរបស់ខ្ញុំវាមិនសមស្របក៏ដូចជាការនិយាយទឹករបស់ខ្ញុំវាទៅអត់លូនបងអីសូមបងប្អូនមិនតាកាន់តែអភ័យទោសឥឡូវខ្ញុំអត់ក៏មិនតែណាស់ដោយសារដាក់ដៃផងហើយនិយាយច្រើនទៀតខ្ញុំនិយាយច្រើនមែនណាពុកនិយាយច្រើនណាតើមានchannel មួយឈ្មោះអវ័យចាំខ្ញុំបាត់ឈ្មោះ channel ហ្នឹងក៏ដាក់ដាក់ឲ្យទៅយកមកនិយាយហើយមាន channel ទី3ដែលតែងតែចូលមកហ្នឹងចិត្តអូខេ idol like អញ្ចឹងណា
ងបងទាំងឡាយណាដែលចូលចិត្តខាងគ្រឿងចាក់ចិត្តខាងនេះអញ្ចឹងណាអញ្ចឹងរីករាយក៏ដូចជាទស្សនាទាំងអស់គ្នាសំតាមលេងអញ្ចឹងណាមើលអេកាវ៉ាទ័រខ្លាំងបាត់ណាដាក់ដីឆាយព្រៃរំព្រៃបាទវាប្រភេទអេកាវ៉ាទ័រ 312V បាទខ្ញុំអត់ដឹងសូនប្រមាណទេបាទប៉ុន្តែវាអត់ទៅចោលជាបញ្ហាជាមួយនឹងការពុះអីទេព្រៃយ៉ាងមានជាងមានអីជាងអ្នកបើកខ្លួនឯងក៏អាចធ្វើបានដែរបងមកមកបាត់ពោអូខេឥឡូវទៅចាំមកហើយអានេះដល់ព្រំប្រទល់វិញណាអញ្ចឹងវីដេអូនេះក៏សំខាន់ដល់បងទីដែរយ៉ាឥឡូវយើងទៅមកតាមទីមួយដើមចន្ទីបងប្អូនមានទេដើមចន្ទីងាប់អស់ហើយແຮງຮົກຫຼາຍຄຸຍຫມາຍຄອດຈັບຄວາມຄອດຢ່າກໍດາຄອດໄດ້ດາຕາມລານນັ້ນຄອດໄດ້ຢ່າເຮັດສະຕາວໄວ້ປາໄປາສໍາລັບບ້ອງບໍອົນໄດ້ກໍຕ້ອງໄດ້ໂຈມເມືອນີ້ກໍຄິດຄືໄລຄ໌ບໍ່ຄິດແກ່ຄິດໄລຄ໌ and subscribe ຢ່າ subscribe ແນ່ມູນແນ່ມູນបាទតាមតែច្រើនតាមតឡបាទយើងនឹងខំធ្វើឆានែលយើងសង្ឃឹមថាដល់ខែ1 subscribe ឡើងដល់ខែ1ដាច់ខែ1ដាច់ខែ1នេះ subscribe ឡើងឲ្យបានដល់500នាក់មកជួយ like ជួយ subscribe ជួយ comment ជួយ share មកបងប្អូនអធិស្ឋានបងដែលថាខ្ញុំថតពីចង្អាយបានថតចិត្តឥឡូវមិនចាំតែក្តៅតែម្ដងតែម្ដងអ្នកថតក៏កាន់តែស្ដោយស្ដោយទៅហ្នឹងអូខេឥឡូវយើងបើហើយដល់ហ្នឹងស្ដោយយើងចាប់ចូលថ្មីហើយដល់ហ្នឹងហើយទីចូលដល់ឡងឆានែលរបស់ខ្ញុំហើយក៏ទៅលើវីដេអូនោះបងប្អូននឹងឃើញ